អរុណសួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍សាជាថ្មីមកជួបយាយយើងនៅព្រឹកនេះដែរយាយយើងមានតម្រុយថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនានិងមើលកម្សាន្តលេងសម្រាប់ថ្ងៃទី8ខែ4 2025តម្រុយរបស់យាយគឺមានប៉ុណ្ណឹងហើយយាយក៏មានសបិននិយាយជូនពុកម៉ែបងប្អូនស្ដាប់កម្សាន្តដូចគ្នាតែមុននឹងនិយាយសបិនយាយក៏សូមពឹងពុកម៉ែបងប្អូនដែលចូលរួមទស្សនាទាំងអស់គ្នានេះកុំភ្លេចជួយចុចពាក្យ Like ជា Subscribe ឬក៏ដឹងឲ្យ Channel យាយម្នាក់មួយផងបងប្អូនណាដើម្បីទទួលបានវីដេអូក្រោយៗចាឬក៏ចង់បានតម្រុយតាមម៉ោងបងប្អូនណាកុំភ្លេចចុចកន្លែង comment ចាយាយតម្លាក់ link នៅកន្លែង comment ណាបងអូនងាយស្រួលរកណាតម្រុយនៅទីនោះគឺដាក់ត្រង់ត្រង់ចាបើសិនមិញចូលពី3គ្រាប់ដែរបងអូនចាចូលម៉ោង4ចូលម៉ោង6អីដែរហ្នឹងហើយអញ្ចឹងបងប្អូនអឺចង់បានតម្រុយតាមម៉ោងណាចុច link ដែលយាយដាក់នៅលើ comment ណាបងអូនចាចូលទៅ comment ទៅឃើញហើយតោះអញ្ចឹងពុកម៉ែបងប្អូនចូលមកស្ដាប់សបិនយាយយកមិញនេះយាយសបិនឃើញមនុស្សស្រីពីរនាក់កាន់ដៃគ្នាដើរតាមវាលស្រែចាម្ដងកាន់ដៃគ្នាម្ដងគៀកស្មាគ្នាចារបៀបដូចស្រីមនុស្សស្រីម្នាក់ហ្នឹងគេតែងខ្លួនជាបរោះចឹងណាស្រីធ្វើប្រុសចឹងណាចាឃើញកាន់ដៃគ្នាដើរតាមវាលស្រែចឹងណាបងអូនហ្នឹងហើយអញ្ចឹងយាយក៏កាត់យកលេខអឺប៉28ចា24 25 85 88ចា248 258 858អូ20អូ8ចាហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនចេះកាត់លេខអីក៏យកតាមហ្នឹងទៅណាចាហើយក៏ជូនពរហេងហេងស្នាងល្អទាំងអស់គ្នាអញ្ចឹងវីដេអូយាយក៏មានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយបាយបាយ។